បាទយើងវិលមកជួបគ្នាបន្តទៀតប្រិមិត្តបាទមិញនេះតកតងនឹងរឿងក្មេងកំព្រាដែលលពុកពីការស្លាប់ចោលមិញក្រោយពេលដែលផ្សាយទៅគឺមានប្រជាពលរដ្ឋច្រើនទាំងក្នុងនិងក្រៅប្រទេសទូរស័ព្ទមកខ្ញុំថាសុំយកក្មេងហ្នឹងហើយរួចហើយគាត់ចង់បញ្ជាក់ប្រាប់ថាតើនីតិវិធីនៃការសុំក្មេងយ៉ាងម៉េចខ្លះបាទអញ្ចឹងអាចបញ្ជាក់ភូមិឃុំអីចឹងមកដើម្បីថាតើបងប្អូនណាដែលគាត់ចង់យកឲ្យធ្វើជាកូនពិតប្រកបបាទកុំឲ្យថាយកធ្វើជាទេសកោដាច់ថ្លៃអានឹងគឺនៅពេលដែលគ្នាកំព្រាហើយបែរជាយកគ្នាទៅធ្វើចឹងទៀតគឺពិតជាគ្នារងទុក្ខវេទនាខ្លាំងណាស់ហើយយើងបាបក៏ធ្ងន់ដែរចាបាទប៉ុន្តែមិនមែនគិតថាគេយកទៅអញ្ចឹងប៉ុន្តែយើងនិយាយមុនណាបាទកាយលោមានអញ្ចឹងណាបាទប៉ុន្តែមិញនេះគឺមានច្រើនមែនទែនដែលទូរស័ព្ទសុំក្មេងស្រីនេះទៅនៅជាមួយធ្វើជាកូនបង្កើតហើយខ្លះទៀតក៏សន្យានឹងផ្ដល់ជំនួយដើម្បីជួយទៅដល់ក្មួយស្រីនេះអាមិញអាយុប៉ុន្មានមួយស្រី9ឆ្នាំបាទឥឡូវនេះក្មួយស្រីនឹងបានឡើងលើឡានដឹកសពហ្នឹងទៅដល់ឯស្រុកកំណើតក្មួយស្រីភូមិបោះខ្នោឃុំបោះខ្នោស្រុកចំការលើខេត្តកំពង់ចាមបាទអញ្ចឹងបើសិនជាបងប្អូនដែលមានបំណងថាចង់យកក្មួយស្រីទៅចិញ្ចឹមពិតប្រាកដអានឹងអាចទៅតាក់តងជាមួយនឹងឃើញលោកគ្នានោះមានបងប្អូនសាច់ញាតិអីដែរក៏មិនដឹងយើងអត់ដឹងដែរបាទអញ្ចឹងអាចទៅដល់ផ្ទាល់ខ្លួនឯងយកក្មួយស្រីនេះមកចិញ្ចឹមបាទបើគេអត់យកខ្ញុំយកក៏បានចាចាខ្ញុំយកមកចិញ្ចឹមក៏បានចាមានអីយកមកឲ្យរៀនចាត្រូវបាទមួយស្រីបាទស្អែមស្រស់ហើយឥឡូវនេះយើងសូមកលើកទៅមើលរឿងនៅខាងខេត្តសៀមរាបកាលពីយប់មិញម៉ោង7ព្រឹកទៅហើយមានការភ្ញាក់ផ្អើលមួយថាមានកេតកម្មទៅលើជនជាតិកូរ៉េបាទដែលបានស្លាប់នៅខាងក្រៅផ្ទះក្បែរឡានប៉ុន្តែនៅពេលដែលចាប់ផ្ដើមភ្ញាក់ផ្អើលនោះដំបូងគេថាជាករណីកេតកម្មប៉ុន្តែដល់ពេលធ្វើការស្រាវជ្រាវចុងក្រោយមិនមែនជាករណីកេតកម្មទេជនជាតិកូរ៉េរូបនេះគឺដោយសារតែខ្លួននឹងមានជំងឺសួតជាយូរឆ្នាំមកហើយហើយនៅយប់ថ្ងៃកើតហេតុហ្នឹងជនរងគ្រោះដែលជនជាតិកូរ៉េដែលរងគ្រោះនេះបានទៅជួបជាមួយនឹងមិត្តភ័ក្តិផកស៊ីនៅក្នុងភោជនីយដ្ឋានមួយឈ្មោះថាភ្ជុងយ៉ាងអញ្ចឹងនៅពេលដែលខ្លួនបានផឹកភ្លេចគិតថាខ្លួននេះមានជំងឺសួតដល់ទៅពេលផឹកហើយត្រឡប់មកផ្ទះវិញនៅចន្លោះម៉ោង 3:30 នាទីទៀតភ្លឺទៅហើយដល់បើកឡានខ្លួនឯងមកដល់តាមផ្លូវគឺក្អួតដល់ក្អួតចេញឈាមចា៎អួតចេញឈាមរួចហើយមកដល់មុខផ្ទះហើយជនជាតិកូរ៉េនៅម្នាក់ឯងអួតចេញឈាមហើយក៏បានឡើងទៅដល់លើផ្ទះឡើងដល់លើផ្ទះដល់បន្ទប់ទៅហើយហើយរកស្រែកឲ្យគេជួយក៏ខ្លួនកាន់តែអត់ស្រួលមែនតើហើយអញ្ចឹងអឺឯនេះក៏បានចុះពីកន្លែងបន្ទប់នឹងមកវិញរត់មកឆ្លេឆ្លានៅខាងក្រៅរបងផ្ទះគេឡានវិញដើម្បីថាប្រងនឹងបើកឡាននេះទៅពេទ្យខ្លួនឯងប៉ុន្តែដោយសារតែម៉ោង3ទៀបភ្លឺទៅហើយគ្មានប្រជាពលរដ្ឋណានៅទីនោះគាត់អត់បានដឹងទេគាត់លក់លងលក់ទៅហើយអញ្ចឹងនៅនេះតែម្នាក់ឯងក៏ដេកដួលក្អួតធ្លាក់ឈាមនៅគៀកឡានមុខផ្ទះហ្នឹងក៏ស្លាប់ភ្លាមនៅនឹងតែម្ដងទៅជនជាតិកូរ៉េរូបនេះមានឈ្មោះចាំងឆុងយ៉ុងអាយុ52ឆ្នាំមានមុខរបរជាប្រធានតួប្រធានសម្រាប់ដឹកនាំភ្ញៀវទេសចរបាទប្រធានតួ OD នៅក្នុងខេត្តសៀមរាបហ្នឹងបាទបានន័យថាជនជាតិកូរ៉េឯមកពីក្រៅគាត់នៅទីនេះគាត់ជាអ្នកចាត់ចែងថាត្រូវក្រុមភ្ញៀវទេសចរហ្នឹងទៅដើរកម្សាន្តណាម្ល៉េះណាគឺគាត់ជាអ្នកគ្រប់គ្រងនៅទីហ្នឹងបាទប៉ុន្តែឥឡូវនេះជនជាតិកូរ៉េរូបនេះត្រូវបានស្លាប់ទៅហើយកាលពីយប់ម៉ោងទីភ្លឺព្រឹកមិញនេះបាទហើយសូមបញ្ជាក់ថាមិនមែនជាករណីឃាតកម្មទេបាទគឺជាការស្លាប់ដោយខ្លួនឯងដោយសារតែគាត់មានជំងឺប្រចាំកាយរួចហើយគាត់ទៅផឹកស្រាចា៎បាទតោះឥឡូវយើងចូលទៅករណីបន្តទៀតគឺកើតឡើងនៅខណ្ឌទួលគោកចា៎គឺបង្ក្រាបទីតាំងជួញដូរគ្រឿងញៀនច្រកក្រោមស្លាកហាងលក់កាហ្វេ
ហាងកាហ្វេក្តៅសាច់មួយកន្លែងត្រូវកម្លាំងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជននៃស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញចាចុះបង្ក្រាបនិងឃាត់ខ្លួនជនពាក់ព័ន្ធចំនួន10នាក់កាលពីវេលាម៉ោង3រសៀលថ្ងៃ25កុម្ភៈនៅហាងលក់កាហ្វេអត់មានជីហោផ្ទះលេខ 6A ផ្លូវលេខ 273 សង្កាត់បឹងកក់ទី1ខណ្ឌទួលគោកបើតាមការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនបានដឹងថាការចុះបង្ក្រាបហាងកាហ្វេដែលជ្រោកក្រោមស្លាកជួញដូរដែលជ្រកក្រោមស្លាកលក់កាហ្វេគឺជួញដូរផ្លូវភេទនេះធ្វើការឃាត់ខ្លួនបើកថៅកែស្រី2នាក់មានឈ្មោះស្រីពៅអាយុ32ឆ្នាំជនជាតិវៀតណាមនិងម្នាក់ទៀតជាអ្នករកស៊ីចូលហ៊ុនគ្នាមានឈ្មោះលីចិនម៉ៃអាយុ39ឆ្នាំជាជនជាតិវៀតណាមនិងម្ដាយចាស់ម្នាក់រួមទាំងឃាត់ខ្លួនស្ត្រីជួញដូរផ្លូវភេទចំនួន3នាក់និងឃាត់ខ្លួនភ្ញៀវដែលទៅចុះទៅអង្គុយហូបកាហ្វេក្តៅហ្វាត់ចំនួន4នាក់ផងដែរចាក្នុងប្រតិបត្តិការនេះកម្លាំងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនឃាត់បានសរុបទាំងអស់នឹង10នាក់ក្នុងនោះស្រីរងគ្រោះជួញដូរផ្លូវភេទចំនួន3នាក់ស្ត្រីជាថៅកែជនជាតិវៀតណាមចំនួន2នាក់ម្ដាយម្នាក់និងភ្ញៀវចូលទៅហូបកាហ្វេជាបរិសុទ្ធចំនួន4នាក់ចាចំពោះជនពាក់ព័ន្ធទាំងអស់ត្រូវសមត្ថកិច្ចបញ្ជូនទៅកាន់ការិយាល័យប្រចាំការជួញដូរមនុស្សនិងការពារអនីតិជនដើម្បីធ្វើការសាកសួរកសាងសំណុំរឿងបានដោះលែងវិញទាំងអស់ដោយធ្វើការឃាត់ខ្លួនតែស្ត្រីជាថៅកែហាង2នាក់តែប៉ុណ្ណោះកសាងសំណុំរឿងចាត់ការតាមច្បាប់ចា៎បាទកាហ្វេក្តៅសាច់បាទយ៉ាងម៉េចដែរទូទាំងអនីតិជនឃើញកាហ្វេនេះហើយឃើញអ្នកដើរមកហ្នឹងក្តៅសាច់ដែរមិនបញ្ចាំបាច់កាហ្វេឬយ៉ាងម៉េចបាទយំអស់ហើយដល់អ្នកចូលមកបជាតទៅបជាតគ្នាទៅវាក្តៅហើយបាយចាំទៅវាខ្វេក្តៅសាច់អីទេហើយបើសិនជាយើងនិយាយថាកាហ្វេក្តៅសាច់អ្នកដែលធ្លាប់ដឹងស្គាល់ថាកាហ្វេហ្នឹងរឿងអីប៉ុន្តែសម្រាប់លោកយាយលោកតាលោកពូលោកមីងនៅតាមជនបទឬថាកាហ្វេក្តៅសាច់ក្តៅសាច់ប្រកាសជាអត់ស្គាល់ទេមិនទៅកាហ្វេក្តៅសាច់ផឹកទៅវាក្តៅសាច់មែនទេមិនចឹងនិយាយឲ្យអស់ឲ្យខ្លីឲ្យយាយល់គឺកាហ្វេកន្លែងគេហាងកាហ្វេគេនឹងហើយគេមានស្អីស្អាតស្អាតលើកកាហ្វេលើកកាហ្វេខ្មៅដូចខ្ញុំធ្លាប់និយាយចឹងកាហ្វេខ្មៅតែអ្នកលើកសាច់សឲ្យក្មេងអានេះទី1ហើយបន្តមកទៀតគេប្រចាំងវីដេអូនៅកន្លែងហ្នឹងប្រចាំងវីដេអូគឺរឿងសិចបាទរឿងអាហភាសអានិយាយឲ្យចេញនិយាយចឹងនឹងដឹងមកទេគាត់អាវខ្លីចេញមកឡើងក្តឹបដូងអាវចេញក្តឹបដូងបាទអញ្ចឹងសូមឲ្យប្រជាពលរដ្ឋបានយល់អំពីឈ្មោះថាកាហ្វេក្តៅសាច់អញ្ចឹងបានបញ្ជាក់ប្រាប់អញ្ចឹងហើយសូមកុំឲ្យអ្នកដែលដឹងហើយទាំងនឹងនិយាយថាគេដឹងយូរហើយអត់ទេដឹងយូរតែអ្នកនៅធ្លាប់អញ្ចឹងនេះដឹងបាទខ្ញុំក៏ដឹងយូរដែរប៉ុន្តែអ្នកនៅជនបទអត់មានដឹងយូរទេទើបដឹងមិញហ្នឹងកាហ្វេដៅសាច់បងប្អូនគឺកាហ្វេសាច់ចាកាហ្វេអាភាសកាហ្វេរួមភេទនិយាយឲ្យអស់អញ្ចឹងមកកុំឲ្យពិបាកយល់បាទហើយកន្លែងកាហ្វេហ្នឹងគឺមានបើដាក់កាហ្វេចាស់អ្នកលើកក្មេងចាបើអញ្ចឹងហ៎អញ្ចឹងហើយបាទខ្ញុំជាចង់ទៅផឹកដែរហ្នឹងហ៎អញ្ចឹងអេចង់ទៅផឹកយើងមិនទៅចង់មើលអីទេគាត់ថាផឹកចង់ដឹងថាវារសជាតិកាហ្វេហ្នឹងវាអាម៉េចឆ្ងាញ់បើប្រិមិត្តមកនិយាយចឹងហ្នឹងបានមានកាហ្វេហ្នឹងទៅដាក់នៅខេត្តកំពង់ស្ពឺអីហ្នឹងហ៎ទៅដាក់នៅបាត់ដបងឯណាបាត់ដបងក៏មានដែរតែនោះលាក់លៀមតែគាត់ថាគេលាក់លៀមកាលហ្នឹងថាអូនៅកំពង់ចាមក៏មានដែរក៏មិនដឹងតែគាត់គេឲ្យប៉ូលីសដឹងឲ្យដឹងតែអ្នកចេះមើលអ្នកណាដែលពេញនិយមអញ្ចឹងទៅគេឲ្យដឹងទៅអ្នកជួនកាលពេលខ្លះមន្តកិច្ចមូលដ្ឋានរបស់គាត់គាត់ដឹងដែរប៉ុន្តែគាត់បិទភ្នែកចឹងទៅប៉ុណ្ណឹងតែគាត់ថាចេះតកតងនឹងបញ្ហាហ្នឹងវាមិនធ្ងន់ធ្ងរពេកនោះទេមិនរហូតដល់ថ្នាក់ក្បត់ជាតិទេមិនរហូតដល់ថ្នាក់ករណីបាត់ល្មើសធ្វើឲ្យសន្តិសុខជាតិទេគ្រាន់តែវាប៉ះពាល់សិលធម៌ឯងប៉ះពាល់សិលធម៌នោះនៅនឹងប៉ះពាល់នៃកិត្តិយសស្ត្រីបាទតែប៉ុណ្ណឹងព្រោះបើសិនជាយើងមើលអានឹងច្រើនវាអាចធ្វើឲ្យយើងមានអារម្មណ៍មួយផ្សេងឈានទៅដល់កន្លងមកឡប់មានរំលោភក្មេងតូចតូចមិនខ្លះទៀតរំលោភគូឥឡូវឈានមកដល់រំលោភខ្មោចបាទវាអញ្ចឹងអានឹងវាឈានទៅអញ្ចឹងបាទប៉ុន្តែម្សិលមិញមានស្ត្រីជួបខ្ញុំគាត់ថាចេះ
អានឹងតែយើងពិតតែបាច់ប្រាប់ថានៅណាហើយគាត់ថាអូលោកលទ្ធិហើយចំមិនបានជាឥឡូវនឹងប្រទេសយើងរហូតដល់មានរំលោភខ្មោចតើនេះខ្ញុំម៉ែស្ត្រីឯងនៅតែឯងគ្មានណាមករំលោភសោះមិនក៏មិនមកណែគាត់ថាអញ្ចឹងបាទនិយាយមិនក៏មិនមកនៅខ្ញុំនៅយូរហើយរងចាប់តែគេគាត់ឃើញខ្ញុំគាត់និយាយលេងហ្នឹងគាត់និយាយលេងវារឿងវាហួសហេតុហួសចិត្តហ្នឹងណាដល់ពេលអញ្ចឹងទៅគាត់ថាមិនក៏មិនមកខ្ញុំនៅទំនេរយូរហើយហើយដល់ពេលអញ្ចឹងខ្ញុំថាចាំមិនក៏មិនប្រាប់លោករដ្ឋាភិបាលយូរហើយលោករដ្ឋាភិបាលជួយរកឲ្យមែននេះថាប្រាប់ដែរអញ្ចឹងគាត់ថាអីលោករដ្ឋាភិបាលចាត់ចែងខ្លួនឯងហេអ្នកដាក់កខ្វេចាស់នឹងលេងចត់ទៅជាផ្អែមគឺជាលើកអូសាច់ស្អាតសាច់អីទៅអូបាទញឹមហើយបើតាមួយនៅផ្ទះនឹងមើលឲ្យមកបាននិយាយអញ្ចឹងបូសើចទៅខឹកហើយនិយាយនៅកយស្រែកមកថាចុះសើចអីគូលឺម្លេះនៅម្នាក់ឯងសោះណាហើយមួយថ្ងៃមុនជួបខ្ញុំបងប្រុសម្នាក់ជួបខ្ញុំនៅឡាយស្ទីមតែជួបទៅថាថ្ងៃមុនលោកទីនិយាយរឿងនៅកខ្វេហ្នឹងគឺខ្ញុំហីអាចចំមុខខ្ញុំមកហើយខ្ញុំពងមើលមើលឃើញអញ្ចឹងលោកទីនិយាយមកវាត្រូវសាច់រឿងខ្ញុំឥឡូវអញ្ចឹងដែរគេអ្នកនៅមើលអញ្ចឹងដែរមើលមុខថាហើយដល់ពេលគាត់មើលមុខមុនមានមើលមុខខ្ញុំណាមើលមុខទេឡាឯងគាត់តែអញ្ចឹងហើយជួបថាតែមិញមើលដល់តែមើលថាមើលសិលាអញ្ចឹងចាប់មែនគេមើលតែខាងស្រីអត់ចំណែកខាងស្រីគាត់មើលតែខាងលោករដ្ឋាភិបាលអញ្ចឹងទៅណាបាទអានេះចែកគ្នាមើលវាខ្វែងគ្នាចាខាងប្រុសមើលទៅខាងសិលាហ្នឹងទៅខាងស្រីមើលមកខ្ញុំអញ្ចឹងមកបាទថាខ្ញុំដូចតែមិញគាត់ទៅសើខ្ញុំដាក់កវ៉ាត់កអាវខ្វែស៊ីមើលទៅដូចអ្នកលើកតែទឹកកអញ្ចឹងទៅណាឡើងហំតែកុំភ្លេចគាត់ថាចប់ថ្ងៃហ្នឹងទៅឲ្យគេចាប់ទៅស្រីឆ្លោះតិចឡើងឡើងលើកៅអីអង្គុយមិញមកឆិចជាប់បណ្ដោយឥឡូវនិយាយនឹងអត់ចង់ហ៊ានកំដៅអ្នកទស្សនាជួយប្រាប់កន្លែងចាប់តសៃមកតនាជំនាញអត់មានចាប់សៃលេងចាប់មែនតើណាទៅលក់ឲ្យកន្លែងចាប់លេងអត់ទេអត់ទៅទេចាប់មែនតើណាចាប់អីលេងអត់ទេខ្លាំងចាប់អើចប់ហើយមានអញ្ចឹងតាអើយចាទៅមករឿងទៀតកុំអោយសើចច្រើនពេកចាតោះឥឡូវយើងចូលទៅមករឿងខ្លីមួយទៀតគឺប្រទេសឃើញក្របចា60មីលីម៉ែត្រ3ក្របប្រគល់ទៅឲ្យសមត្ថកិច្ចក្បាលក្របចាស់មិនតាន់ផ្ទុះចំនួន3ក្របត្រូវបានបរោះម្នាក់ទៅបាត់ជើងប្រទេសឃើញរើសយកមកប្រគល់ឲ្យទៅនគរបាលប៉ោះក្រាំងធ្នង់ភាពជាផ្អើនេះគឺកាលពីម៉ោង 12:30 នាទីថ្ងៃត្រង់ថ្ងៃ25កុម្ភៈចានៅចំណុចដីវាលភូមិជើងតោសង្កាត់ក្រាំងធ្នង់ខណ្ឌពោធិ៍សាត់ជ័យបរោះដែលប្រទេសឃើញក្របខាងលើនោះឈ្មោះអៀមណារ៉ាត់ភេប្រុសអាយុ26ឆ្នាំមករបរកម្មករសំណង់ស្នាក់នៅភូមិវិមានត្រង់សង្កាត់ក្រាំងធ្នង់ខណ្ឌពោធិ៍សាត់ជ័យបានប្រាប់សមត្ថកិច្ចថាការពីវេលាម៉ោងចាការពីល្ងាចថ្ងៃទី24កុម្ភៈរូបគាត់បានទៅបត់ជើងនៅចំណុចខាងលើស្រាប់តែប្រទះឃើញក្បាលក្របមិនទាន់ផ្ទុះចំនួន3ក្របដែលនៅលើដីចាហើយពេលនោះគាត់ក៏បានយកកន្សែងមករុំខ្ចប់យកទៅយកមកទុកនៅកន្លែងដែលស្នាក់នៅរហូតដល់ម៉ោងខាងលើក៏បានរាយការណ៍ប្រាប់សមត្ថកិច្ចមូលដ្ឋានឲ្យដឹងចាបាទនេះក្របចាស់ហើយណាទូតអ្នកជនប៉ុន្តែបើសិនជាវាលេងវាគឺផ្ទុះបាទអញ្ចឹងមិញទឹកនោះលេងយកមកកាន់កសែងអញ្ចឹងអើយអញអត់ហេនេះណាកាន់ឲ្យស្រួលវើហ៊ីមែនតឡុងមីទេវ៉ៃលេងមកកាន់អញ្ចឹងមើលទៅដូចមីមើលពីចម្ងាយដូចតឡុងមីមែនណាអត់ទុកចិត្តទេវ៉ៃបាទលេងពួយបើថាកាន់អីយកទុកចិត្តតែកាន់អាហ្នឹងអត់ត្រូវការទេចាបាទទៅមើលដូចជាជ្រែតិចហើយបាទចាឥឡូវនេះដូចលេងសើចទៅរឿងវើកាន់តាវែងហើយពេលវេលាដល់ម៉ោងសម្រាកទៅហើយបាទព្រោះថ្ងៃនេះត្រូវប្រញាប់ដូចខ្ញុំបានប្រាប់អញ្ចឹងត្រូវចាប់តសាយបងសូមសម្រាកតិចសិនទៅតែនេះជន់បាទតិចទៀតយើងវិលមកជួបគ្នាវគ្គចុងក្រោយបាទ